បាទអសុស្ដីបាទមិត្តភ័ក្ដិបាទប្រិយមិត្តរបស់បាទចំណេះដឹងទូទៅទាំងអស់គ្នាបាទឥឡូវយើងមកមើលអំពីស្វែងយល់ពីអត្ថបទមួយបាទតើមនុស្សមានញាណប៉ុន្មានបាទញាណតើមនុស្សមានញាណប៉ុន្មានបាទមិនភ័ក្ដិច្រើនគឺដឹងហើយបាទមនុស្សគឺមានញាណ5បាទមានអូខេឥឡូវមកមើលទាំងអស់គ្នាណាបាទតើញាណទាំងអស់ហ្នឹងគឺយ៉ាងណាដែរបាទបាទយ៉ាងតិចណាស់ក៏មាន9ដែរបាទញាណទាំង5ដែរយើងគ្រប់គ្នាស្គាល់ច្បាស់គឺចក្ខុវិញ្ញាណសោតវិញ្ញាណជីវហាវិញ្ញាណខៀនវិញ្ញាណនិងកាយវិញ្ញាណដែលបានកត់ត្រាទុកជាលើកដំបូងដោយអារីស្តូតបាទដែលទោះបីគាត់ជាមនុស្សឆ្លាតបាទវ័យយ៉ាងណាក៏នៅតែបាទធ្លាប់ផ្ដាល់ព័ត៌មានបាទខុសជាច្រើនដងផងដែរឧទាហរណ៍ដូចជាបាទគាត់បង្រៀនយើងថាគិតឲ្យប្រើបេះដូងឃ្មុំកើតពីខ្មោចគោដែលរលួយនិងសត្វបាទសត្វរុយមានជើងតែ4ជាដើមតែនៅបាទនៅមានញាណ4ទៀតតែទទួលស្គាល់បាទជាទូទៅផងដូចបាទឲ្យមានដូចជាបាទសមោតិសិនបាទធម្មតិសិនបាទការដឹងពីភាពក្តៅនៃនៅលើស្បែករបស់យើងបាទបាទពីរគឺគីស្វីលីប្រេយូសសិនបាទគឺការដឹងបាទដឹងពីតុល្យភាពដែលកំណត់ដោយវត្ថុរាវនៅលើនៅផ្នែកខាងក្នុងនៃត្រចៀកបាទអញ្ចឹងត្រចៀកយើងយើងដឹងមាន3ស្ទាប់ផ្នែកខាងក្នុងនៃត្រចៀកហ្នឹងវត្ថុរាវផ្នែកខាងក្នុងណាបាទបាទចំណុចទី3គឺ nocy subsin បាទការដឹងពីការជឿចាប់បាទតាមរយៈស្បែកបាទសន្លាក់និងអវយវៈផ្សេងៗនៃបាទនៃសារពាង្គកាយបាទចំណុចឯទី4បាទគឺ proprioception proprioception បាទឬការដឹងពីបាទការដឹងរបស់បាទសារពាង្គកាយគឺការដឹងដោយឯកបាទឲ្យដោយឯកឯងបាទថាតើបាទផ្នែកផ្សេងផ្សេងនៃរាងកាយនៅទីណាដែលមិនចាំបាច់បាទត្រូវមើលឃើញឬក៏ប៉ះពាល់អ្វីទេឧទាហរណ៍ថាអ្នកសាកល្បងបិទភ្នែកហើយបាទរត់ហើយបាទវត្តជើងបាទយើងបាទមកទៅមកបាទយល់ជើងយើងទៅមកណាបាទក្នុងបាទលំហអាកាសអ្នកនឹងដឹងថាតើជើងនៅចំកន្លែងណាបាទធៀបទៅនឹងបាទផ្នែកទៅទេនៃបាទនៃសារពាង្គកាយអ្នកញាណវិជ្ជាបាទដែលមានជំនឿលើខ្លួនឯងសុទ្ធតែមានគំនិតផ្ទាល់ខ្លួនថាញាណនេះមានបាទមានជាង9បាទអ្នកខ្លះអះអាងថាមានរហូតដល់21បាទសាកល្បងនឹកពីអារម្មណ៍បាទខៀនអារម្មណ៍ស្រេកឬភាពជ្រាវជ្រៅបាទមើលលោមើលបាទតើអ្វីទាំងអស់នោះអាចបាទចាត់បាទចូលក្នុងញាណបានដែរឬអត់ឬទេបាទនៅមានការដឹងពីចរន្តបាទអគ្គិសនីទៀតឬសំបីតែគ្រោះថ្នាក់ដែលចិត្តនឹងមកដល់ក៏ដឹងដែរដូចជាការបាទបះរោមជ្រងជាដើមនៅមានញាណផ្សេងៗទៀតដែលបាទសត្វមាននិងមនុស្សបាទមិនមាន
ដូចជាត្រីឆ្លាមមានញៀនអកិសនីដល់វៀងវៃបំផុតដែលជួយវាបាទដឹងពីបាទតំបន់អកិសនីបានបាសៃនឹងសัตว์បាទល្អិតមានញៀនមេដែកដែលប្រើបាទសម្រាប់បាទត្រួតចាប់យកបាទចាប់តំបន់មេដែកនឹងប្រើក្នុងប្រព័ន្ធបាទផ្លូវបាទប្រព័ន្ធនាំផ្លូវរបស់វាបាទអញ្ចឹងមេដែកណាបាទអាត្រីក៏អាចដឹងពីបាទទីតាំងរបស់ខ្លួនដែលប្រើបាទញៀនដឹងពីសំឡេងបាទជះត្រឡប់អាត្រីបាទទី1ទីតុយបាទឯសត្វទីតុយបាទសំទោសផងបាទគឺសត្វទីតុយនឹងបាទកាក់នឹងក្តានបាទប្រើញៀនបាទ intrepid បាទ ray បាទក្នុងការចាប់បាទសត្វឬក៏រកចំណីនៅពេលយប់បាទអញ្ចឹងគឺញៀនទាំងអស់នេះបាទអញ្ចឹងគឺអត្ថបទនេះក៏ដាក់ថាមានញៀន9អ្នកខ្លះទៅថា11តើធ្វើពិតគឺយើងដឹងធម្មតាលើនឹងគឺមានតែ5ទេបាទគឺមានសោតវិញ្ញាណគឺតិចនឹងគឺជីវហាវិញ្ញាណគឺអន្តាតខៀនវិញ្ញាណគឺច្រមោះបាទបាទសំទោសផងបាទគឺសោតវិញ្ញាណតិចបាទជីវហាវិញ្ញាណគឺច្រមោះបាទខៀនវិញ្ញាណអន្តាតកាយវិញ្ញាណគឺដៃជើងនឹងបាទហើយនឹងមានចក្ខុវិញ្ញាណបាទចក្ខុវិញ្ញាណគឺផ្នែកហ្នឹងបាទអញ្ចឹងយើងដឹងច្បាស់មានតែ5នេះទេបាទគឺទាំង5នេះតែរឿង9ទៀតមានញាណអី4 5 4ផ្សេងទៀតហ្នឹងគឺយើងអត់ដែរលើត្រូវទេបាទអញ្ចឹងនេះអត្ថបទនេះក៏ដាក់ថាមានញាណ9អញ្ចឹងណាអញ្ចឹងប្រហែលជារឿងពិបាកយល់បន្តិចព្រោះអត្ថបទនេះតកតងទៅនឹងបច្ចេកទេសច្រើនអញ្ចឹងណាអូខេអរគុណមានតែប៉ុណ្្នឹងទេតកតងទៅនឹងបាញាណបាទតាមមនុស្សមានញាណប្រមាណហ្នឹងអូខេបាយបាយជួបគ្នានៅវគ្គក្រោយបាទ